អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាជាទីមេត្រីនាយចិ้มធ្ងោខាត់លុយជាង60000ដុល្លារក្នុងខែមេសានេះតារាចម្រៀងសុកមេសាហៅនាយចិ้มដែលជាសង្សារបស់ស្រីស្អាតអូនហ្វាហ្វាបានឲ្យដឹងថាក្រ োন តែនៅខែមេសាឆ្នាំ2020នេះនាយបានបាត់បង់ការប្រគំតន្ត្រីអស់ពីរខួនតែម្ដង ព្រោះកូវីដ19នេះហើយការប្រគំดนตรีទាំងឡាយត្រូវបានលុបចោលទាំងអ។នេះនិយាយថាបើនិយាយតែខែเมษาមួយនេះនីយត្រូវបានគេកក់តាំងពីខែមួយរហូតដល់ថ្ងៃទី30ពលគឺមួយខែពេញតែម្ដងអញ្ចឹងចំនួនលុយដែលត្រូវខាតបងក៏មានចំនួនច្រើនគួរសម្ដៃទោះជាយ៉ាងណានីជើមថាมันមានការសោកស្ដាយខ្លាំងពេកព្រោះតារាផ្សេងក៏បានជួបប្រទះ រឿងដូចនេះដែរហើយអំឡុងពេលដែរនេះលែងមានការប្រកបតន្ត្រីធំធំជ្រៀងតាមខេត្តទៀតនេះនាយមិនបានជួបវិបត្តិសេដ្ឋកិច្ចធ្ងន់ធ្ងរឡើយព្រោះថាការរកលុយបាន២ឆ្នាំមុនមុននាយបានសន្សំប្រាក់បាន១ចំនួនដែរនាយជើមថ្លែងថាខ្ញុំនិយាយតែនៅខេត្តមេសានឹងមួយសិនគឺខេត្តនេះគេកក់ខ្ញុំពេញទាំងអស់តែម្ដងហើយឥឡូវគេលុបចោលទាំងអស់វិញ ពន្តាយបើនិយាយពីការរវល់ខ្លាំងតែម្ដងគឺមានចាប់តាំងពីខែមិនិនារហូតដល់ខែឧសភាឯណោះចំពោះខ្ញុំពិតជាមនសឹកស្ដាយការបាត់បង់ប្រាក់ចំណូលទាំងអស់នោះខ្លាំងទេដោយសារតែតារាផ្សេងទៀតក៏ជួបរឿងដូចខ្ញុំអញ្ចឹងដែរហើយយើងចូលរួមយុទ្ធនាការប្រឆាំងកូវីដ -19 ទាំងអស់គ្នានាយចាំបំថែមថាចំណាយរឿងសេដ្ឋកិច្ចរបស់ខ្ញុំចំណូលធ្លាក់ចុះមែន តែយើងមិនពិបាកខ្លាំងណាស់ណាទេទោះជាខ្ញុំនៅជាប់បងធនីគេខ្លះខ្លះមែនប៉ុន្តែកាលពីឆ្នាំមុនមុនយើងរោគលុយបានច្រើនដែរអញ្ចឹងខ្ញុំបានសន្សំបានខ្លះខ្លះហើយពេលរោគលែងសើបាននេះបានលុយនឹងសម្រាប់ទុំម្យ៉ាងទៀតឥឡូវខ្ញុំនៅចਿੰញ្រៀងតាមប៉ុស្តិ៍ទរទួសសឹងរកសប្តាហ៍ដែរអញ្ចឹងរោគបានតតដែរ តាមរយៈការអះអាងរបស់នាយជើមថាខាត់លុយធំមួយខែបាត់30កម្មវិធីនេះបយៈថាតារាសាន់ដេរូបនេះបាត់លុយមិនក្រោម60000ដុល្លារឡើយក្នុងខែមេសានោះព្រោះនាយជើមច្រៀងមួយកម្មវិធីស៊ីថ្លៃចាប់ពី2000ដុល្លារឡើងទៅប៉ុន្តែទោះជានាយជើមធ្លាក់ប្រាក់ចំណូលយ៉ាងណាក៏ថ្មីថ្មីនេះសង្ស្ការសំណប់ចាត់របស់នាយស្រីស្អាតអូនហ្វាហ្វា បានលើកទឹកចិត្តនីយតាមរយៈការធ្វើគូបកំណត់ឲ្យទាំងគណ្ដាលរេរ្តីតែម្ដងនីយជើមធ្លាប់ផ្្លត់ស្នៀតរបូតសង្សាម្ដងដល់ទី២គឺស្រីស្អាតពុតស្រីខួចនឹងអៀមម៉េងលីហៅអូនម៉ៃម៉ៃនោះបានប្រាប់អ្នកកសែឋាននីយមិនទាន់អាចនិយាយរឿងថាពេលណាអាចរៀបការជាមួយសង្សាថ្មីអូនហ្វាហ្វាបានទេព្រោះថាប្តីប្រពន្ធខ្លះ គ ốt នៅបែកគ្នាចោះទម្រាំឋានៈនីត្រឹមជាសង្សាណឹងគ្នាមានរឿងអីដែលថាมันអាចប្រែប្រួលបានទៅអំឡុងពេលដែលកូវីដ19ធ្វើឲ្យនីជើមបានបងលុយធំនេះតារាចម្រៀង Sunday រូបនេះក៏បានចេញបត់ចម្រៀងមួយបត់ទៀតតងនឹងជំងឺនេះដែរតាមរយៈប័ណ្ណឆ្នាំអាយកាដែលបដនអត្តន័យលើសាច់ញាតមិនបានទៅជួបគ្នានៅស្រុកកំណើតបានដោយសារតែជំងឺកូវីដ19នេះ ដោយឡែកសង្សារបស់នេជើមអូនហ្វាហ្វាវិញរយៈពេលចុងក្រោយនេះបានតបតែងខ្លួនកាន់តែសិចស៊ីចម្លែកជាងមុនដើម្បីចងចិត្តមកចាក់បាត់សង្សាបងតេអាស្វ៉ាកុំអោយបែកឆ្វេងងាកទៅលួចលាក់ស្រីស្នេហ៍ផ្សេងដែលអាចប្រជុំកាដេ5ថ្ងៃទីនចាគឺពិតជាមិនធម្មតាមែនក្នុងខែមេសានេះបើសិនជាមិនមាន Covid-19 ទេ ប្រាក់ចំណូលរបស់នាយចិ้มគឺមិនក្រោម60000ដុល្លារឡើយឯសារតែមួយកម្មវិធីនាយចិ้มស៊ីថ្លៃចាប់ពី2000ដុល្លារឡើងទៅព្រោះតែនាយត្រូវការបាត់ទៅហើយសារតែការប្រគំតន្ត្រីនានាត្រូវបានលុបចោលដោយសារតែវិរុសកូវីដ -19 ចា៎ហើយតែកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា